ម៉ែខ្ញុំហ៎បងប្អូនខ្ញុំសុំគាត់ចិញ្ចឹមទាសពៅយកពងគាត់អត់ឲ្យខ្ញុំចិញ្ចឹមទេគាត់ថាអឺបាញ់ចិញ្ចឹមទេដីផ្ទះយើងទូចអៀតអីចឹងណាហើយអញ្ចឹងខ្ញុំក៏ដាក់តាទាកប៉ាទៅពេលឲ្យទាកប៉ាវាមកហឹកហ្នឹងវាងាប់អស់លេងមួយមន់មួយអីហ៎អញ្ចឹងខ្ញុំនៅតែទទូចសុំគាត់យកទាសពៅមកចិញ្ចឹមយកពងអញ្ចឹងវាបានពងរាល់ថ្ងៃគាត់ប្រកែកទាំងម៉ែទាំងពុកគាត់ឲ្យខ្ញុំចិញ្ចឹមឯងចុងបញ្ចប់ខ្ញុំទៅនៅពេញបានមួយរយៈមកវិញម៉ែពុកគាត់ទិញទាសពៅបាន4ក្បាលហើយគាត់មើលពងទារហូតកាលពងឥឡូវពងបាន2គ្រាប់ទាសពៅម៉ែពុកបានពង2គ្រាប់ម្សិលមិញមួយគ្រាប់ថ្ងៃនេះមួយគ្រាប់ហួយទៅខ្ញុំប្រាប់គាត់ទៀតខ្ញុំថាអឺម្សិលមិញទាពងហើយគាត់អត់ជឿទេគាត់ថាខ្ញុំនឹងប្រែង ទៅពេលថ្ងៃហ្នឹង អឺខ្ញុំខ្ញុំមកខ្ញុំឃើញទាពងហើយគាត់មកមើលឥឡូវគាត់អត់ទៅណាឆ្ងាយពីកន្លែងធុងទាទេគាត់មកមើលទាគាត់រហូត ហើយគាត់និយាយថាស្ដាយពេលហ្នឹងបើសិនជាទិញអឺមេរៀងច្រើនជាងហ្នឹងវាបានពងច្រើនជាងហ្នឹងអញ្ចឹងណាបងប្អូនតែខ្ញុំនឹងអឺខំទិញអឺទិញម្ដងទិញម្ដងតិចព្រោះលទ្ធភាពយើងរៀងពិបាកដែរឥឡូវសេដ្ឋកិច្ចបាក់ហើយការងារអត់ទាន់មានធ្វើអញ្ចឹងនឹងទាសពៅទាកប៉ានៅសល់ប៉ុណ្្នឹងឯងហើយបើមន់វិញរៀងស្បោយដោយសារតែវាឈឺច្រើនណាអញ្ចឹងហ្នឹងហើយបងប្អូន នឹងរឿងម៉ែហើយពុកខ្ញុំ ហេទាគាត់ល្អល្អដែរអត់វាទៅពងវាទៅជំរុះជំរុះរោមវាវាពងហើយគាត់ចេះនៅមើលធុងទាគាត់រហូតឥឡូវប្រាប់គាត់ទៅគាត់ជឿពេលគាត់ជឿតិចតិចគាត់ដើរមកឡើងធុងទាតិចតិចគាត់ដើរមកឡើងធុងទាអញ្ចឹងណាតិចទៀតគាត់លេងរវល់មួយកូនបើគាត់ហើយគាត់នៅតែមួយទាមន់គាត់ទេហើយពងអត់ពិបាកកន្លែងពងកន្លែងរទេបងប្អូនផ្ទះយើងទូចអៀតនេះ បងប្អូនឃើញទេបានមកគ្រាប់នេះមិនអីទេមេយើងតិចដែរចាំមើលអឺដាក់ថែមបន្ថែមមេទៅពងយើងឬបានច្រើនពងនៅក្រុមក្រុមហ្នឹងដែលយើងទូចចឹងវាស្រួលរកកន្លែងទាពងទេអរគុណច្រើនវីដេអូមានតែប៉ុណ្្នឹងនឹងរឿងម៉ែពុកខ្ញុំ។